កណ្ដុរជាអ្នកស�ាបរបស់វាដោយសបមួយដងយើងជប់គ្នាមឡងទៀតនៅក្នុងនីតិគីនីកាអានសិភិភពប្រវាសាកម្ពុជាដោយ Michael Wigree ហើយយើងអានដល់ចំណុចប្របាជីវរ៉ូម៉ង់ទីទី2ហើយក៏សូមធ្វើការខន្តីអភ័យទោសរាល់ការអានជាភាសាសំស្ក្រឹតនិងជាភាសាបារាំងខុស ឬក៏ជំនួយខ្លះខ្ញុំត្រូវទំនងចោលដែលសារតែមិនចង់ច្រាមពេលលៀច្រើនក្នុងការទៅទីឬក៏អានហើយមួយទៀតជំនួសនឹងការអានរបស់ខ្ញុំអាចនឹងងៀងឬបន្តិចប្រសើរតែខ្ញុំចង់ឲ្យវាកាន់តែឆាប់កុំឲ្យយូរពេកបន្តែពេលខ្លះខ្ញុំអាចនឹងបន្ថយល្បឿនវិញអូខេអញ្ចឹងកុំឲ្យរង់ចាំយូរខ្ញុំយកកត់អានមកតែម្ដងប្រតុងជំនួសនឹងប្របាតជីវរមន្តី2 ប្រវត្តិទូរជាច្រើននិយាយថាប្រវត្តិជើងពលមន្តទី2គឺជាស្ដេចដែលបានចាប់ផ្ដើមបង្រួបបង្រួមស្នាប្រទេសឡាវវិញនៅសតវត្សទី9ហើយទ្រង់ក៏ជាស្ថាបនិកប្រវត្តិសាស្ត្រអង្គរដែរធ្វើបើគេជឿថាព្រះអង្គដើដទុននទីសំខាន់យ៉ាងដូចនេះមែនក៏ប៉ុន្តែមានឯកសារតិចតួចណាស់ដែលនិយាយពីរាជកិច្ចរបស់ទ្រង់នៅក្នុងសម័យកាលនោះពុំមានសិលាចារឹក صح លោកសង្ឃរាជការរបស់ព្រះអង្គប្រហែលគ្រឹះសក្រៃ802ដល់834ហើយកម្ពុជាគ្មានអเอกសារបំលទុកទេពីគ្រឹះសក្រៃ803ទៅដល់សិលាច្រឹបរបស់ប្របាតអន្តរវរ្ម័ននេះគ្រឹះសក្រៃ877រលព័រមៀររបស់ប្របាតជេវរ្ម័នទី2បានមកពីសិលាច្រឹបដុកក៏ធំនិងសិលាច្រឹបស្មស្ងទៀតដែលសរសេរនៅសម័យកាល200ឆ្នាំក្រោយ លោកកតធំចារឹកឡើងនៅក្នុងគृសសាក្រាយប1051ចារឹកអំពីប្រព័ន្ធគូសានមន្ត្រីចន់គូស1ដែលគេនិយាយថាពួកគេបានប្រមូលទ្រព្យសម្បត្តិរបស់ទ្រព្យសម្បត្តិជាអ្នកជួយឧបត្ថម្ភប្រบาทជីវរមន្ទីទី2គេបានរកឃើញសិលាចារឹកនេះនៅភូមិខាងកើតប្រទេសថៃក្បែរព្រំប្រទល់ប្រទេសកម្ពុជាជាទីតាំងផ្ទាល់របស់គូសាននោះតែម្ដង យ៉ាងណាក៏ដោយប្រសិនបាទប្របាត្រជីវរម័នទី2បានចាប់ផ្ដើមក្នុងរាជ្យជាព្រះមហាក្សត្រនៅឆ្នាំ802ដោយដែលគាត់បានអាះអាងនិងជឿនៅលើសារាចរឹកមួយចំនួននោះព្រះអង្គប្រកាសជាចាប់ផ្ដើមរាជកិច្ចនិងបង្កើតស្នាប់ដៃដើម្បីបានឡើងគ្រងរាជនៅពេលកណ្ដាលសតវតីទី8មានសារាចរឹក2គឺ K103 នៅកំពង់ចាមនិង K134 នៅក្រចេះដែលមានចរឹកអំពីព្រះនាមព្រះបាត្រជីវរម័ន លោកស៊ូដេសបានហៅត្រង់ថាជីជ័យវរមន្ទី1ស្ទួនអត្តបទគាត់ជឿថាជ័យវរមន្ទី2សកត់នៅក្នុងកំឡុងឆ្នាំ850ហៅត្រង់មិនអាចចាប់ផ្ដើមសកម្មភាពយ៉ាងឆាប់នៅឆ្នាំ770ឬ780នោះទេក្រោយមកនៅក្នុងអត្តបទសំខាន់មួយសរសេរនៅក្នុងឆ្នាំ1972ដោយលោកខ្លូសាក់បានលើកឡើងថាប្របាជ្ជីវរមន្ទី2 قوم អាចនៅមានប្រជជននោះបានយូរដូចដោយលោកសិបេះគិតនោះទីគឺត្រឹមឆ្នាំ834បណ្ដោះហើយប្រហែលស្ដេចអង្គនោះគឺជាប្របាទជ័យវរមន្ទីទី1ស្ទួនប្រវត្តិទី2បារាំងបានចំណាយពេលច្រើនយ៉ាងច្រើនដើម្បីសម្ដែងកំណត់ការបរិឆេទប្របាទជ័យវរមន្ទីទី2និងទី3លោកអៃមូលីញេបានគិតថាប្របាទជ័យវរមន្ទីទី3ឡើងក្នុងរីកនៅឆ្នាំសក 791ហើយប្របាត <coughs> ្រជីវរមន្តីទី2បាននោះបានសរសេរអស់រយៈពេល67ឆ្នាំចាប់តាំងពីឆ្នាំ802មកម្ល៉េះឥឡូវយើងគួរបានមកមើលផុសតាំងដែលលោកសិដិះលើកជាទឹកតាំងបង្ហាញថាមានស្ដេចជីវរមន្តីទី1ស្ទួនមួយអង្គខុសពីប្របាត្រជីវរមន្តីទី2និងទឹកតាំងដែលគាត់តែងលោកខ្លូសាក់ថាពីព្រះអង្គនោះអាចជាស្ដេចតែមួយអង្គគឺប្របាត្រជីវរមន្តីទី2 សិលាចារឹកដែលប្រព័ន្ធរឿងនេះដំបងគេគឺ K521 មកពីប្រាសាទចកការបកប្រែសិលាចារឹកនេះពីបាក់អានបានដំបងលោកសោដិសយល់ថាជាការបកប្រែឆ្នាំក្រុងរិទ្ធិស្ដេចជ័យវរ្ម័នទី3គឺសកៈ791ពេលនោះព្រះអង្គមានប្រជជន16ព្រះវស្សាប៉ុន្តែក្រោយមកលោកសោដិសក៏បានបដូរចិត្តដោយកត់ដូចគ្នាវិញថាសិលាចារឹកនោះ នាយកថាប្រះបាទជីវរម randint 3បានសាវរិចអស់រយៈពេល16វសាគឺចាប់ពីសកល776ដល់សកល791ទីបំផុតបន្ទាប់ពីបានអានសេឡាឆ្លកទួលតាពេចគាត់បានសម្រាប់ថាប្រះបាទជីវរម randint 3បានครองរិចក្នុងឆ្នាំ7 850ប៉ុន្តែគាត់ត្រឡប់មកកាន់គំនិតដែរថាសេឡាជាងនោះនិយាយថាស្ដេចជីវរម randint 3មានប្រជាជនប្រា 16ព្រះវសាសាមិនមែនថាព្រះអង្គក្រុងរាជជាមហាសັບអស់រយៈពេល16វសាសនោះទេសិលាច្រឹងទួលតាពេកក៏មានបញ្ហាដែរករណីការសិស្សលើកអម្បងព្រៃខ្លះនៃសិលាច្រឹងនេះត្រូវបានគេកាត់ចេញដើម្បីបង្កើនចំនួននៅឈ្មោះថ្មីនឹងការប៉ះអវិឆ័យថ្មីបច្ចុប្បន្ននេះគេដឹងថាដោយសារមានការសិស្សឡើងវិញនោះមានសិរីរួមខ្លះមិនត្រឹមត្រូវទីសិរីមួយក្នុងនោះគឺឆ្នាំ850ប្រកបជីមានការប៉ះអវិឆ័យ ព្រះបាទជ័យវរ្ម័នទី3លោកសុដេយល់ខុសពិតមែនអំពីប្រយោគពាក្យប៉ុណ្ណឹងព្រះបាទជ័យវរ្ម័នទី3ក្នុងសិលាចារឹក K 521ដែលនាយកជាភាសាខ្មែរថាស្វីរេឆ្នាំ16ឬក៏សៅរេឆ្នាំ16នេះមិនត្រឹមតែគ្រាន់ជាប្រយោគសាមញ្ញមួយរបស់ខ្មែរដោយមិនអាចប្រែទៅជាន័យផ្សេងទៀតបានប៉ុន្តែមានសិលាចារឹក3អង្គ3ផ្សេងទៀតដែលមាន clear ប្រហាក់ប្រហែលគ្នាដែរ ដែលលោកសុเดសបកប្រែយោងទៅពេលនៃការឡើងគ្រងរាជមិនមែនយោងទៅលើអាយុទេ K697 បន្ទាត់ទី4ព្រះបាទកម្ពុជាអញស្វីព្រះរាជឆ្នាំ VI ស្ដេចសៅរាជឆ្នាំ2លោកសុเดសយល់ថាព្រះបាទកម្ពុជាអញឆ្នាំទី2នៃរាជរបស់ព្រះអង្គ K30 K353 បន្ទាត់ទី15 Crime Wall អត្វាបកទ្វីស្រែនោះឆ្នាំ13 Crime Wall គឺជាឋានៈគឺជាក្រុមមងីរបស់មន្ត្រីទ្វីគឺធ្វើស្រែនោះ10ឆ្នាំ13លោកសិលាយល់ថា Crime Paul បានធ្វើស្រែនោះអស់រយៈពេល13ឆ្នាំហើយនៅក្នុងសិលាចត្រក K235 ស្ដុកក៏ធំបន្ទាត់ D លេខ41សរសេរថា មានរាស្អ្វីរៀបឆ្នាំ២គੁੱដដែលមានន័យថាមានស្ដេចសូរិយឆ្នាំ២គੁੱដដោយលោកសុដេបានយល់ថានៅពេលដែលសូរិយសម្បត្តិអស់រយៈពេល២ឆ្នាំគੁੱដក្រប៊ីលោកសុដេសម្ដែងថាប្របាជ័យវរមន្តទី3ក្នុងរយៈឆ្នាំ850ក្នុងប្រជាជន16វសានោះមានន័យថាប្របាជ័យវរមន្តទី2សុគតក្នុងឆ្នាំនោះដែរហើយត្រង់នៅក្មែងពេចមិនអាចបន្សល់ទុកសិលាចរិយឹក K103 បាននោះទីអ្នកដែលបានសរសទុកសិលាជើងនេះបានត្រូវតតែជាអ្នកដែលកើតនៅក្នុងកំឡុងសហប្រាជឆ្នាំ750ទៅ755ហើយលោកសិដិគិតថា100ឆ្នាំគឺជារយៈពេលយ៉ាងយូរឬក៏យូរពេកចំពោះប្រជាជនគងនៅរបស់ព្រះបាទចេវរមន្ទីទី2យ៉ាងណាមិញពេលយើងដឹងការបះឆាតឡើងក្នុងរីពឹតប្រកាសរបស់ព្រះបាទចេវរមន្ទីទី3នឹងកើតឡើងចូលទីវងគុតរបស់ចេវរមន្ទីទី2នៅដើមឆ្នាំ834ការបះឆាតនេះ អលព្រះជួនព្រះបាទជ័យវរ្ម័នទី2ចំនួន84ព្រះវស្សាឬទឹកជាងនេះឬប្រសំណាក់ប្រាងអងប្រសុខនៅក្នុងអំឡុងគ្រឹះសករាជ750ទៅ755មែននោះគឺជារឿងសំខាន់បំផុតមួយដែលមានលេខថាគ្មានការជំទាស់ទេក្នុងការកំណត់ថាព្រះបាទជ័យវរ្ម័នទី1ស្ទูลគឺជាព្រះបាទជ័យវរ្ម័នទី2សិលាចារឹក K103 ពីកន្លែងដែលព្រះបាទជ័យវរ្ម័នបានប្រកាសជាលើកដំបូងថាត្រង់ជាស្ដាច់គឺនៅตำบลខ្មុំ តំបងឃុំកបៃទីក្រុងបុរាណមួយដែលគេហៅថាបន្ទីព្រៃនគរស្ថិតនៅមិនឆ្ងាយពីសាលាជ្រុកខេ109គឺជាសាលាជ្រុកតាមួយគត់ដែលមានចរិយឈ្មោះយុធៈបុរាណនីសតវតី7ហើយនៅមិនឆ្ងាយពីសាលាជ្រុកដំបងរបស់ប្របាជជេវរ្ម័នទី1ដែរដូចនេះនៅមុនពេលដែលប្របាជជេវរ្ម័នទី2ប្រកាសជូនជាស្ដេចប្រហែលជាត្រង់ជិញពីក្រសាសស្ដេចត្រាញ់មួយនៅតំបន់នោះ យើងគ្មានទឹកតាំងអ្វីសោះដើម្បីភ្ជាប់ត្រង់ទៅនឹងសន្តតិវងកណ្ដាលនីសតវតី7-8ចាប់ពីស្វេចភិវៈវរមន្ទី1ដល់សត្រីចេតិវីនេះមានន័យថាព្រះបាទចេវរមន្ទី2ប្រកាសជិះស្អិចត្រៃមួយអង្គប្រហែលជានៅតាមបងខាងត្បូងឬក៏អាគ្នេយ៍កម្ពុជានៅពេលដែលត្រង់ចាប់ផ្ដើមបងរួមប្រទេសចំណុចសំខាន់គួរឲ្យកត់សម្គាល់ត្រង់ថាសិលាច្រឹកព្រះអង្គដំបូងខេ103គឺនៅជិតសិលាច្រឹកសម័យមុនអង្គដែលនិយមពីយុធៈបរា ហើយស្រាវជ្រាវសម័យអង្គរក្រោយក្រោយមួយចំនួនបានបង្ហាញពីដំណាក់ដំណងយ៉ាងច្បាស់ស្និតរវាងអ្នកស្រុកយុទ្ធបុរៈជាមួយនឹងសម័យការវិវត្តដំបូងនៅកម្ពុជានៃភិជាខឹងជើងដែលចាប់ដើមឡើងដោយប្របាជជេវរម័នទី2។ដោយហេតុនេះទើបខ្ញុំស្នើថាប្របាជជេវរម័នគឺជាស្អិតតែនៃទីក្រុងយុទ្ធបុរៈដែលស្ថិតនៅខាងនៅកំពង់ចាមត្បូងឃុំមិនមែននៅអង្គរបរិយាឬបាភ្នំទី។ស្រាវជ្រាវដំបូង K103 ខកខានយ៉ាងដល់នំ យ៉ាងដំណំទៅហើយគេគ្រាន់តែអាចមើលយល់ថាមនុស្សម្នេញដែលប្រកាសខ្លួនឯងជាស្ដាច់ឈ្មោះរាជស្រីជ័យវរម័នគឺជាអ្នកតៃសិលាច្រឹកនោះសិលាច្រឹកនេះក៏បានលើយេអំពីខោញម្នេញនេះជាពេលចុងក្រោយដែលគេលើកយកប្រភេទទេពស្រីអង្គនេះមកនិយាយនៅក្នុងសិលាច្រឹកសិលាច្រឹកមួយផ្សេងទៀត K134 ស្ថិតនៅតំបន់ទីក្រុងសំភុភបុរាណសព្វថ្ងៃនៅក្នុងខេត្តកោះចេះ ក្នុងរជ្ជកាលសន្តតិវង្សស្វ�ត្រី៣អង្គដែលសោយរាជនៅទីក្រុងសំភុបុរៈក្នុងសតវត្សទី8ហើយការបដិឆ័យគឺឆ្នាំ781ក្នុងសិលាចារឹកនោះប្រហេនៅនឹងរជ្ជកាលស្វ�ត្រីអង្គទី2របវៈវិទូបរាំងលបីឈ្មោះលោក២ពីរ៉េតឌុយប៉ងពេលគាត់បានគិតពេលគាត់នៅគិតដល់ប្របាត្រជ័យវរ្ម័នទី1ស្ទួនបាននិយាយថាព្រះអង្គប្រកាសជាបានអភិសេកជាមេស្វ�ត្រីសំភុបុរៈ តើបត្រុងអាចជាសិលាឆ្លាក់នៅលើទឹកដីរបស់ព្រះនាងបានខ្ញុំគិតថាយើងគួរទទួលយក head part របស់លោកដូចបងដែលຈັດស្ដេចអង្គនេះថាជាព្រះបាទជ័យវរ្ម័នទី2ម្យ៉ាងការរៀបអបិស័យនេះគឺជាចំណែកមួយនៃរចនាកិច្ចព្រះអង្គក្នុងការរួបរមកកម្ពុជាទាំងមូលសិលាឆ្លាក់នេះមានអត្តន័យពេញលិញជាង K103 ទឹកតាំងដែលថាសិលាឆ្លាក់នេះប្រកាសជានីយយអំពីព្រះបាទជ័យវរ្ម័នទី2នោះ នៅក្នុងប្រវត្តិសាស្ត្រសំស្ក្រឹតប្រះអង្គរមងាថាបារមីសវរៈវលភៈជាទីស្រឡាញ់របស់ព្រះបារមីសវរៈជាព្រះនាមរបស់ព្រះអៃសោនៅក្នុងសិលាឆ្លឹកព្រះអង្គពាក់ព័ន្ធទៅនឹងព្រះអង្គក្រោយពេលចូលទីពងគត់គេហៅព្រះអង្គថាបារមីសវរៈជាស្ដេចដែលបានជឿទៅបារមីសវរៈជាទីជាទីឋានរបស់ព្រះអៃសោក្រោយពេលដាសុគតក្រពីសិលាឆ្លឹកទី2ក្នុងរជ្ជកាលព្រះអង្គផ្ទាល់មានសិលាឆ្លឹកអង្គរនីយសតវតី11ទៀត គឺ K583 បាននយមពីព្រះអង្គរបស់ត្រាព្រះនីយឥន្ទ្រាយុទ្ធដែលបានប្រយុទ្ធប្រឆាំងនឹងចាមក្នុងនយាយថាបរមេស្វរៈបានក្នុងរីជរួចទៅហើយនៅក្នុងឆ្នាំ790អូលគឺនៅរយៈពេល10ឆ្នាំក្រោយសិឡាចារឹកព្រះអង្គនៅសំភុខបរៈរឿងនេះតាមការពិតគឺវាផ្ទុយពីប្រវត្តិរបស់ព្រះបាទជ័យបរមរមន្តទី2ដែលយោងតាមសិឡាចារឹកស្ដុកក៏ធំនឹងសិឡាចារឹកស្បៃក្រោយមួយចំនួនទៀតដែលនាំឲ្យប្រវត្តិវិទ្យាពិចារណាយល់ថាព្រះបាទជ័យបរមរមន្តទី2 ចាប់ក្រុងរីកនៅគឺ subscribe 802ប្របបទူភៀកច្រាមបានជោគតែផ្នែកភាសាសានស្ក្រិតនៃសិលាចរិយស្លូក៏ធំយកទៅប្រើប្រាស់ហើយយ៉ាហើយណាស់ក៏មានការបកស្រាយមួយចំនួនសំតោះបកស្រាយចំនួន5ដែរដែលផ្អែកតាមរយៈសិលាច្រាំងនោះដំបូងគឺលោកសដេសនៅក្នុងសិភររបស់គាត់មានចំណងជើងថា The Indian My State និងស្បែកទៀតជាការបកស្រាយរបស់លោក Klaus zat ក្នុងមួយទៀតនៅក្នុងសិភររុស្ស៊ី នៅក្នុងសិភរប្រវត្តិសាស្ត្ររបស់លោកសុដេះក៏បានធ្វើការសង្ខេបអំពីសម័យកាលរបស់ប្រមាតជាវរមន្តទី2ស្ដេចអង្គនេះងារមកពីជាប្រហែលនៅរយៈឆ្នាំ802នឹងបានចាប់ផ្ដើមដោយបោះទីតាំងរាជធានីព្រះអង្គនៅអន្តរបុរៈប្រហែលជាវទីព្រៃនគរដែលស្ថិតនៅខាងតើខេត្តកំពង់ចាមក្រៅមកត្រង់បានផ្លាស់ទៅតំបន់មួយនៅខាងជើងបឹងទឹងលេសាប់ទឹកដីភពៈបរៈនៅពេលដែលពួកគេទទួលស្រុកភីខាងកើត មហាក្សត្របានប្រទានដីក្នុងភូមិមួយដែលគេហៅថាកុតិទៅឲ្យព្រះសាស្ត្ររេតបុកវិជិតនោះឈ្មោះស្រុកភីខាងកើតតាឡូសិតេះនេះគឺជាការរៀបរាប់យងទៅលើតំបន់ខាងកើតអង្គរឈ្មោះកុដេនេះនៅជាប់មេនឈ្មោះប្រាសាទមន្តីកដីសបថ្ងៃជាការពត់ឈ្មោះបែបនេះសំតោះឈ្មោះបែបស្រុកភីខាងកើតនេះប្រកាសជាមូលដំងគឺគេចាំនីយអំពីតំបន់នៅភីខាងកើតអ្វីមួយ ប៉ុន្តែនៅរាជប្របាជ័យបរមន្តីទី2វាមិនអាចជារាជធានីអង្គរតេត្បិតក្រុងនេះព្រោះមិនតំបានកាត់មាននៅឡើយច្បាស់ជើងនេះទៅទីនសិលាជរកស្នុកក៏ធំបាននិយាយថាពីពេលដែលពួកគេមកដោះវិស័យបរទិសពួកគេបានបានកាត់ស្រុកមួយឈ្មោះថាកោដេលោកខលសាបានស្នើថាបរទិសគឺជាឈ្មោះមួយក្នុងសម័យជាមួយគ្នានិងសិលាជរកស្នុកក៏ធំនីសតវតីទី11ពីព្រោះថាឈ្មោះស្រុកភូមិខាងកើតមានន័យថាខាងកើតអង្គរ ដូចដែលខ្ញុំបានលើកឡើងខាងលើក្រុងនេះខ្ញុំត້ອງបានកាត់មានឡើងនៅឡៅឲ្យក្នុងរាជការប្រជាបាជីបរមណ្ឌទី2ដូចនេះការកំណត់ទីតាំងរបស់បោរទិសនិងកោដិនៅពុំតន់ច្បាស់លាស់នៅឡៅទីក្រៅមកព្រះអង្គបាន construite នៅទីក្រុង Hariharalaya ដែលសប្ដថ្ងៃនេះគេស្គាល់ថានៅរលូមានចម្ងាយ18 km ពីអាគ ਨੇ អង្គរហៅប្រាសាទប្រកូបាគងនិងលល័យត្រូវបានស្ថាបនាឡើងក្រោយពេល នៅពេលក្រោយនីយចុងសតវត្សរ៍ទី9បន្តពីនោះមកព្រះអង្គបានយើងទៅរិទ្ធនីអមរិន្តរៈបរៈដែលតាមសម្ដាប់ល្អជាងដែលតាមខ្ញុំសម្ដាប់ល្អជាងគេទីតាំងអមរិន្តរៈបរៈនេះគឺស្ថិតនៅភូមិ2យកចំខេត្តបាត់ដំបងក្រោយមកប្រចាំជ័យបរមណ្ឌលទី2បានយើងទៅមហិន្តរៈបរពតដែលគេជឿថាជាព្រំគូលែងនៅទីនោះជាកន្លែងប្រកបពិធីសាសនាមួយដើម្បីឲ្យព្រះអង្គក្រោយជាចក្របាទិនវិធីនេះរៀបចំឡើងដោយព្រះម្នាក់ឈ្មោះហារិរាណ ដើម្បីមកពីជុន្នបទបន្តពីនោះប្រ Ã ងបានបញ្ចប់រីនៅハរីハរライនៅរវៀងគ្រឹះសាក្រាយ850លោកឆ្លោះមករកឃើញផតាំងដើម្បីផ្លាស់ប្តូរសិរឿងនេះដោយជិះដំបងនៅក្នុងអត្តបតរបស់លោកមានចំណងយឺតថាឡាសសារីរេដេជ័យវរម័ន2ក៏បានសេះសរសេរថាมันយู่ប្រមាណក្រៅពីយៀងមកដល់កម្ពុជារវៀងគ្រឹះសាក្រាយ770ប្រ Ã ងជ័យវរម័នបានដឹកនាំនៅអន្តរបុរៈនិងប្រហេនៅវិជិធៈបរៈផងដែរ ក្រៃមោកនៅរវិងគ្រឹសសាក្រៃ770 780ក្នុងបានគ្រប់គ្រងអំណាចសម្ភុភបរៈបន្តមកទៀតនៅរវិងគ្រឹសសាក្រៃ780និង7ក្នុង802ប្រហេបព្រះអង្គបានវិដណ្ដំជោគភពបរៈដែលលោកស័ក្តិបានជឿចាក់ថាស្ថិតនៅសម្បូរព្រឹកគុកតពីនោះមកព្រះអង្គបានកាន់កាប់អនន្តៈបរៈដែលលោកស័ក្តិជឿថាស្ថិតនៅកណ្ដាលរបស់អង្គរួចកាន់កាប់នៅគុកតិខាងកាត់អង្គនិងហារីហារល័យហើយនិងអមរិន្ទរៈបរៈ ការបរាជ័យថ្មីឯកសារផ្ទាំងនៃប្របាជ័យវរមន្ទី3ស្នងរៀបបន្តពីប្របាជ័យវរមន្ទី2ហ៊ុនពេលគេជឺជាក់នៅរវាងឆ្នាំ834និងឯកសារចរឹក2ដែលលោកសិដេស្ចាត់ថាជាស្លាកចរឹកប្របាជ័យវរមន្ទី1ស្ទួនគឺ K103 ចិត្តអំពីព្រៃนครនិង K134 នៅសំបូរនេះគឺប្រកាសថាជាចរឹកដោយប្របាជ័យវរមន្ទី2 ឯលុននេះមានសម្យោគថ្មីខុសគ្នាបន្តិចចំពោះព័ត៌មានអំពីប្របាត្រជ័យវរមន្ទីទី2ដែលលោកクロซាក់គឺជាសម្យោគមួយដែលបង្ហាញទៅលើស្លាយចរកា583ដែលខ្ញុំបាននិយាយទៅខាងលើរួចហើយពាក់ព័ន្ធនឹងប្របាត្រជ័យវរមន្ទីទី2នឹងបុត្រារបស់ទรงប្រណីមអន្តរយុត្តក្នុងឆ្នាំ790រឿងរ៉ាវថ្មីរបស់សាក់ចាប់ផ្ដើមពីឆ្នាំ790ពេលដែលព្រះមហាក្រសត្វបៃតងមួយអង្គត្រូវបានអបិស័យឡើងក្នុងរាជឲ្យមានប្រណីមថាជ័យវរមន្ទីទី2នៅអន្តរបុរៈ ថ្ងៃនេះក្នុងរឿងដែលលោកស័ក្តិបានលើកឡើងមិនស្របជាមួយនឹងសិលាច្រឹង K583T សិលាច្រឹងនេះពុំបាននិយាយអំពីអន្តរបុរៈទេនឹងពុំបាននិយាយថាប្រ Ã អង្គក្នុងនៅកន្លែងណាទេដោយគ្រាន់តែនិយាយថាប្រ Ã អង្គរួមជាមហាខសរួចទៅហៅនៅក្នុងឆ្នាំ790ក្រៅមកស័ក្តិបាននិយាយថាគ្រាន់និយាយមកពីឆ្វៀក្នុងពេលមួយមិនច្បាស់លាស់ហើយប្រទេសឆ្វៀនោះគាត់ពុំបង្ហាញនៅកន្លែងណាដែរប៉ុន្តែប្រកាសថាมันមិនແມ່ນជាឆ្វៀនៅលើកោះឆ្វៀទេប្រហែលជាវរមន្ទីទី2 បានឡើងកាន់អំណាចនៅយុគថាបុរៈនៅទីនោះព្រះអង្គបានប្ររពធីសាសនាដើម្បីឲ្យរួចផុតពីការគ្រប់គ្រងរបស់អធិរាជស្អិចឈឿស្របពេលជាមួយគ្នាឬក្រោយពេលព្រះអង្គកាន់អំណាចនៅសពភុបុរៈហើយនៅឆ្នាំ790ព្រះអង្គបានជិះរទេះឥន្ទ្របុរៈដែលប្រ hay ជីចិត្តនៅចិត្តបណ្ឌិតព្រៃนครជារិទ្ធានីព្រោះនៅទីនោះតំបន់ព្រំប្រទល់ប្រវៀងអាណាចក្រ២សពភុបុរៈនិងយុគថាបុរៈព្រះអង្គបានបន្តពង្រីកទឹកដីឈ្មោះទៅទិសខាងជើងរហូតដល់វត្តភੂក្រៅមក ទៅតាមខាងត្បូងជួបព្រំដងរែកព្រះអង្គបានកាន់កាប់អអាណាចក្រអនន្តបុរៈក្នុងបានរបស់រាជធានីនៅហារិហរ័យនៅជិតរលោះពីខាងនេះរាជធានីអង្គរក្នុងគោលម្ដងក្នុងរាជអាណាចក្រទៅទីខាងលិចព្រះអង្គបានបានកាត់អមរេនត្របុរៈជាតំបន់ទីទាំងមិនច្បាស់ប៉ុន្តែព្រះអង្គក៏បានទទួលប្រជ័យហើយក្នុងរយៈពេល១០ខែត្រូវក៏បោះបង់ទីនោះក្នុងបានជឿទៅការរាជធានីនៅលើភ្នំកពូភ្នំមហេនត្របុរៈ នៅទីនោះក្នុងឆ្នាំ802ព្រះអង្គអព្វស័យខ្លួនទ្រង់ថាជាចក្របាតិនក្រោយមកព្រះអង្គជឹងត្រឡប់មកハរិハរ័យវិញជាទីកន្លែងដែលព្រះអង្គជឹងចុះយាងចូលទីបញ្ជាការក្នុងឆ្នាំ834លោកស័ក្តិបាននិយាយថាតើផោះ tang ໄວដែលគាត់យកមកប្រារព្ធដើម្បីបង្រាញ់ថាស្ដេចជ័យបរមន្តទី2បានជឹងទៅដោះវត្តភូហើយក្រោយមកបានធ្វើដំណាំកាត់តាមភ្នំដងរែកមូលハតឯលោកស័ក្តិ អលស្រៈសំខាន់ចំពោះវិជិត្របុរៈគឺដសាសោវដាសន្តតិវង្សរបស់ប្របាជនយុសោវរម័ននឹងរាជចិនត្រវរម័នជាពិសេសប្របាជនយុសោវរម័នបានបង្ហាញឲ្យដឹងថាព្រះអង្គមិងខសេសរឡាយមក២អធិរាជនៃវិជិត្របុរៈដែលលោកសិដិះបានបកស្រាយថាជាស្ដេចនៃភូណនសិលាចរឹកប្របាជនយុសោវរម័នបាននិយាយថាអណាចក្របុរាណចັ້ງ៣វិជិត្របុរៈសំភុបុរៈ នឹងអនុត្តបុរៈបានរួមរុំគ្នាជារដ្ឋអង្គរថ្មីលោកសเดសគិតថាការបង្រួមបង្រួមនេះគឺជាសមត្ថភាពដែលបានមកពីប្របាជ្ជីវរមន្តីទី2ក៏ប៉ុន្តែលោកក៏ធុំពូមីមនេះជាអភិវជាថាបុរៈនិងសភុបុរៈទីចំណាំថារឿងស្ទុយគ្នានឹងការឆ្លៃចូលរបស់លោកសเดសនឹងស�ាក់យើងអាចទូបានថា1ប្របាជ្ជីវរមន្តីទី2ជាអ្នកដឹកនាំឬជា estrateg នឹងតំបន់ណាមួយប្រហែលនៅភេអាគ្នេកម្ពុជាដែលអាចជឿយេថាបុរៈឬក៏អិនត្របុរៈ ឬក៏ទាំងពីររំបានក្នុងឆ្នាំ770 2រហូតដល់ឆ្នាំ780ព្រះបាទជ័យវរម័នបានទទួលឲ្យឡើងគ្រងរាជនៅសំភពបរៈជារំបានដែលមានរិទ្ធចង្វងខ្សត្រីដឹកនាំផ្ទាល់នៅទីនោះហើយខ្ញុំគាត់ថាគាត់ថាមានន័យថាព្រះអង្គបានរៀបអភិស័យជាមួយខ្សត្រីមួយអង្គនៅសំភពបរៈ3ក្នុងឆ្នាំ790ព្រះអង្គនឹងបុតត្រាព្រះអង្គព្រះនាមអន្តរយុទ្ធបានច្បាំងប្រឆាំងចាមឲ្យទទួលបានជោគជ័យ ពេលនោះមជ្ឈមណ្ឌលកម្ដាចម្ប៉ានៅទូនៅបានទូរង្កាឬក៏នៅជិតកម្ពុជាភៀកខណ្ឌត្បូង4ក្នុងអំឡុងឆ្នាំ2780ទៅដល់ឆ្នាំ802របាទជេវរម័នបានកាន់កាត់តំបន់ជិះចារនៅភៀកខាងជើងកម្ពុជារួមទាំងខេត្តនៅអាបាត់ដំបងនិងស៊ីមរៀបហោ5នៅឆ្នាំ802ឬក្រោយឆ្នាំនោះព្រះអង្គបានប្ររព្ធពិធីនៅលើភ្នំមហែនតរដើម្បីឲ្យខ្លួនព្រះអង្គខ្លៅជាស្ដេចអស្ចារ្យជាចក្របាទិនក្រោយនោះរិទ្ធានីព្រះអង្គនៅ ក៏បានតាំងនៅហារិយハរល័យការពិតជាមកដឹងថាតើមានប្រតិការអ្វីបានកាត់ឡើងនៅក្នុងឆ្នាំ802នោះទីខ្ញុំគិតថាមានរឿងដែលឯកគេបំភ័ងដើម្បីបង្ហាញថានៅភៀកខាងជើងតំបន់ដែលប្រអងកណ្ដកម្មដំបងគឺនៅបាត់ដំបងហើយប្រអងអំប្រាស់ប្រជិននរិះជាចាងពីវជិធៈបរៈទៅកាត់ទៅភៀកខាងត្បូងឲ្យទៅតាំងទីលំនៅនៅភៀកខាងជើងវិញស្រេចជ័យវរមន្ទីទី2មានសម្រាប់ភ្នំពិសេសជាមួយវជិធៈបរៈ នេះជាមូលហេតុអីវាជាថាបរៈសំខាន់ក្នុងសេវាចិរកអង្គបន្តពីព្រះអង្គបានបង្ហូររូបអំរំកម្មវិធីខាងតំបងជាមួយសម្ភុបរៈព្រះអង្គបានចាក់ផ្ដំការក្រັບនំបងអង្គនឹងនំបាត់តំបងសេវាចិរក40% 11ចំនួនចាដល់ទិយយិទ្ធសម្ព័ន្ធអមិតរបស់ស្ថាបជីបរមន្ទីទី2បានអឲដឹងថាព្រះអង្គបានប្រមុំមន្ត្រីនិងប្រជាជនឫជាច្រើនពីភូមិខាងតំបងឲ្យទៅការក្រັບតំបន់ភូមិខាងជើងព្រះអង្គបានប្រទៀនដោយ ដល់ពួកគេហើយពួកគេមានឋានៈជាម न्त्री ថ្មីកាន់អំណាចក្រមប្របាជ័យរមន្តីទី2ក្នុងក្រមស្ដេចអង្គគោនីសតវតីទី9ទី10និងទី11ជាបឋមយើងគូមើលសិករឿងផ្លេចភាសាក្បែរក្នុងសិលាច្រឹកស្រុកក៏ធំវិញម្ដងដំបូងយើងដឹងថាសិលាច្រឹកនេះមិនមែនចារដោយស្ដេចទីហើយសិលាច្រឹកនេះពុំមានជាគូបំណងផ្ដងនៅប្រវត្តិសាស្ត្រស្ដេចដែរដូចនៅសិលាច្រឹក K53 នៅបាព្រមដែរស្ដុកក៏ធំចោលឡើងដោយគ្រួសារម न्त्री ចរិកអំពីប្រវត្តិពូរស័ករបស់គេឋានៈទូនេទីក្នុងដីដែលគេគ្រប់គ្រងពួកគេក្រាន់តែពូអំពីស្ដេចក្នុងឋានៈដំណងជាមួយដំណែងរិជការរបស់គេតែប៉ុណ្ណោះហើយប្រวัติជីវរ៉ូម៉ង់ទី២ជាស្ដេចសំខាន់ព្រោះព្រះអង្គបានប្រទានឋានៈរិជការដល់ពួកគេដែលជាបបជិតនៃទេវរាជដែលជាទីពពិសេសមួយដែលមានទំនាក់ទំនងជាមួយស្ដេចអង្គជាច្រើនអង្គ ទឹកដីសំខាន់របស់គ្រូសាដាចារសិលាជ្រឹកដុកក៏ធំស្ថិតនៅបាត់ដំបងនៅបន្ទាយមានជ័យនៅបានដែលលើជាភ ieck ខាងកើតនៃទឹកដីថៃជាទីកន្លែងដែលគេប្រទេសឃើញសិលាជ្រឹកនោះពួកគេត្រូវបានប្រាប់ជាបរបានទី២ចាត់ឲ្យបោះទីតាំងនៅទីនោះត្រង់បានប្រទីនដីយ៉ាងធំឲ្យគេកាន់កាប់នៅរៀបចំឲ្យរៀបចំបម្រើឲ្យរៀបចំរានឡើងទឹកដីដ ாம் របស់គេគឺនៅអនន្តបុរៈដែលប្រកាសជាស្ថិតនៅកន្លែង កម្ពុជាកណ្ដាលព្រោះពួកគេនិយាយថានៅអតីតកាលក្រុងភវេបុរៈបានប្រទានដីឲ្យពួកគេនៅអន្តរបុរៈភវេបុរៈប្រហែលជានៅសម្បូរប្រ َيْ គុកឬក្បែរនោះហើយអន្តរបុរៈគឺស្ថិតនៅមុនឆ្វាយពីទីនោះដែរប្រហែលនៅចន្លោះសម្បូរប្រ َيْ គុកនិងកំពង់ចាមប្រហែលក្រុងភវេបុរៈដែលបានឲ្យដីទៅពួកគេនោះគឺជាស្ដេចមើអង្គក្នុងសន្តតង់ក្នុងសន្តតាវិងស្ដេចអាទិត្យដែលមាននយោជយល់ទៅហៅនៅខាងលើដូច្នេះ គរសារនោះបានទទួលនៅភពៈបុរៈនិងអន្តរបុរៈខណៈពេលដែលប្រជាបាទជេវរម័នយាងមកដល់រវាងឆ្នាំ770ដល់780មានន័យថាព្រមពេលដែលប្រជាបាទជេវរម័នទី2គ្រប់គ្រងនៅអន្តរបុរៈប្រ Ã ងក៏បានដឹកនាំភពៈបុរៈដែរដោយដល់លោកសុដេស្បានបើកទ្វារស្គាល់និងលោកហ្សាក់ផងដែរក្នុងអធិបតរបស់គាត់គរសារស្ដុកក៏ធំបានចូលរួមកិច្ចការជាមួយប្រជាបាទជេវរម័នទី2ក្នុងបានតាមព្រះអង្គទិសទិសខាងជើងនៅទីនោះព្រះអង្គបានប្រទានដី50,000 ពុកគីជ័យវរមន្ទី2នឹងវិជិត្របុរៈមានសាលាច្រកមួយចំនួនបង្ហាញថាប្រជាបានជ័យវរមន្ទី2មានតំណែងត្រង់ពិសេសជាមួយវិជិត្របុរៈទូម្បីជាមិនបានបង្ហាញថាវិជិត្របុរៈគឺជាភូណាំក៏ដោយសាលាច្រកទាំងនោះបាននយំពីគូសាសប្រជានុរាជាចក្រដល់ជ័យវរមន្ទី2បាននាំមកពីវិជិត្របុរៈនៅទីឲ្យទៅតាំងទីលំនៅនៅ phía ខាងជើងប្រហែលរយៈឆ្នាំ780ដល់ឆ្នាំ802 មានសិលាឆ្លាក់អង្គរ16ផ្ទាំងដែលនាយកអំពីវិជិទ្ធបុរៈក្នុងនោះ10ផ្ទាំងស្ថិតនៅបាត់ដំបងបន្ទទីមានជ័យសៀមរាបនិងកំពង់ធំមានសិលាឆ្លាក់2ក្នុងច្រោមនោះ K425 និង K449 បានរាយថាស្ដេចវរ្ម័នបាននាំប្រជានុរាជពីវិជិទ្ធបុរៈឲ្យទៅតាំងលំនៅនៅបាត់ដំបងសិលាឆ្លាក់ K425 ដែលតំណងជាមកពីកន្លែងណាមួយនៃវិជិទ្ធបុរៈក្នុងខេត្តស្វាយរៀងឆ្ងាយពីបាភ្នំឬអង្គរបុររាជ ក្រម K220 21 22ចារឹកដើមងារសັດវត្ថិទី11បានលើកឡើងថាប្រជិនូរីសនៅបាត់ដំបងបានស្នើសុំការអនុញ្ញាតត្រឡប់មកចូលកំណត់របស់ពួកគេនៅយុធបរៈវិញក្នុងនោះមានសិលាច្រកមួយបានភ្ជាប់ទំនាក់ទំនងយុធបរៈជាមួយនឹងប្រេកបាសដែលស្ថិតនៅក្នុងអង្គរបរៃព្រោះសិលាច្រកដំងបងតែគេនេះយឹមពីយុធបរៈគឺ K109 នៅបែកខាងកើតជិតបន្ទទីប្រៃនគរក្នុងសិលាសំដងរបស់ប្របាជ័យវរមន្ទី2គឺ K103 នៅជិតកន្លែងដដែលនឹង K425 ជិតស្វ័យរៀងបានចារឹកថាអ្នកស្រុកវិធិយធិបរៈមកទីមកពីទីកន្លែងនោះខ្ញុំបានយល់ថាវិធិយធិបរៈជាទីកន្លែងសំខាន់ចំពោះស្ដេចអង្គក្រោយរៀងប្របាជ័យវរមន្ទី2ព្រោះនៅទីនោះគឺជាទឹកដីកំណត់ព្រះអង្គនេះមានន័យថាស្ដេចវិធិយធិបរៈ ពីដើមក្នុងសិលាច្រឹងអង្គរនោះមិនមែនជាសេចក្ដីនោះទេប៉ុន្តែជាបົບប្រារម្យរបស់ប្រម្ាតជ័យបរមរមន្តីទី2ដែលប្រហែលជាស្ដេចច្រាញ់នៅយុគទិយរតនីសតវតី7ប្រហែលជាប្រហែលតាំងពីសម័យនោះមកម្ល៉េះក្នុងគោលបំរុងបង្កើតអំណាចអាណាចក្រថ្មីនៅភាគខាងជើងកម្ពុជាប្រម្ាតជ័យបរមរមន្តីទី2បាននាំយកប្រជានុរាស្ត្រជាច្រើនពីតំបន់ភាគខាងត្បូងតាមមន្ត្រីនិងប្រជានុរាស្ត្រសាមញ្ញទៅតាំងលំនៅនៅតំបន់ខាងជើងជាពិសេសនៅបាត់ដំបង សិកលាចរក្នុងបនរុសនៅរបស់គ្រូសាស្ដ្យទាំងនោះចារឹកនេះសារបតិ16បានបញ្បង្ហាញថាបន្តពីព្រះបាទជេវរមន្តទី2យើងទៅហារិហារល័យលើកដំបូងព្រះអង្គបានតាំងបជិណេរិយព្រះអង្គលើកបានដំបងប្រហេតអក្សរនៅទីនោះមានដីល្អសម្រាប់កសិកម្មក្រឡមកព្រះអង្គបានប្ររព្ធទីបុណ្យសាសនាពិសេសមួយលើភ្នំគូលែនក្រឡមកទីទៀតព្រះអង្គបានកសាងរិទ្ធិនីលើហារិហារល័យសិកលាចរនៅបនទីមានជ័យនឹងបានដំបងបានបញ្បង្ហាញថាគ្រូសាស្ដ្យទាំងនោះ ដែលមានចំណុចទំនងជាមួយនឹងប្របាជវរមណ្ឌលប៉ៃពីយប់នៅជាគ្រូសារសំខាន់ហើយណាស់ក៏រហូតដល់សន្ទវទី11ផងដែរប្របាជវរមណ្ឌលទី2នឹងលទ្ធិទេវរិໄ្វរឿងសំខាន់មួយក្នុងសិលាច្រកដកក៏ធមតកតូវនឹងឈ្មោះមួយដែលគេហៅថាទេវរិសិលាច្រកនេះនិយាយថាស្ដេចជីវរមណ្ឌលទី2បានជឿទៅមហេនត្របរពត ប្រហែលជាខ្ញុំគូលែននឹងបាបរ ूप វិធីប៉ុននៅទីនោះវិធីប៉ុននោះមួយគឺនឹងបិរាសាស្ត្រប្រទេសឲ្យមានអេគ្រីស២ឈ្ពានិងមួយទៀតដើម្បីអបិស័យទេវរិទ្ធដែលជាប្រភេទទីបម្យ៉ាងដែលខ្មែរហៅថាកំរងទេញជកត់ដរិវិធីនេះសំខាន់ចំពោះគ្រូសាស្ត្រាចារសិលាច្រឹងស្អកធំពីព្រោះពួកគេបានតាំងតាំងមន្ត្រីទូខត្រូវលើអតិទីតអង្គនេះសេចក្តីរឿងនៃសិលាច្រឹងនេះជាបន្តទៀតបានពណ៌នីអំពីការថាសាស្ត្រទុបកំរងទេញជកត់ដរិអស់រយៈកាល250ឆ្នាំក្រោយមកទៀត តើទេវរិយកំរំទេទេវរិយឬកំរំទេគុតដរិយគឺជាអីប្រព័ន្ធនេះទូជាច្រើនបាក់ដល់ការយកជຸດទុដាក់លើកាផ្នែកភាសាសំស្ក្រឹតនេះសាលាជុកស្អកក៏ធំហើយបានបកស្រាយពញុលថាទេវរិយគឺជាស្ដាច់ដែលគឺជាស្ដាច់ដែលជាអទីតេឬស្ដាច់នេះទេទាំងឡាយនៅក្នុងសិភើរបស់លោកស دە ះក៏បានគិតថាទេវរិយគឺជាប្រភេទសេវលឹងមួយយ៉ាងតំណាងឲ្យស្ដាច់ហើយស្ដាច់គ្រប់អង្គ នៅក្នុងរាជបន្តពូប្របាជិ៍វរមន្ដបានស្ថាបនាប្រាសាទមួយនៅកណ្ដាលទីក្រុងដើម្បីឧទិដ្ឋដល់ឧទិដ្ឋចម្ពោះទេវរិទ្ធរបស់ឧទិដ្ឋផ្សេងទៀតបានធ្វើការពន្យល់នឹងលើកសំណើខុសគ្នាតិចតួចប៉ុន្តែពួកគេទាំងអស់នោះបានគិតថាទេវរិទ្ធបានត្រឹមតែគិតទេវរិទ្ធក្នុងភាសាសំស្ក្រឹតដោយជឿថាជាសេវលងមយាងតម្លាងឲ្យស្ដាច់ប្រភេទរបស់ពួកគេប្រហែលយកយកចិត្តទុកដាក់លើភាសាខ្មែរនៃសាលាច្រកថំវិញនោះការពន្យល់របស់គេអាចផ្សេងពីនោះ ជាភាសាខ្មែរកំរងតេងជគត់ដរេជពុំមានប្រតិបត្តិឈ្មោះប្រែអេសូទីពាក្យនេះមានន័យថាកំរងតេងជាម្ចាស់ជគត់ជាពាក្យសំស្ក្រឹតនៃពិភពលោកដនៃឬជារបស់រេជគឺស្ដាច់ពាក្យសំស្ក្រឹតទេវរេជពុំមានឃើញនៅក្នុងស្លាយរកផ្សេងទៀតទេបន្តែពាក្យខ្មែរប្រហែលប្រហែលឬក៏ដោយគ្នាគេមានប្រទេសឃើញនៅក្នុងស្លាយចរក K833 ឬក៏ K854 ក្នុងរីកប្របាជជីវរមន្តី4ឆ្នាំ8 928ឆ្នាំ942ព្រះកំរ៉តេញជិកុតដល់រីកហើយនៅក្នុងឆ្នាំ902អូសុំទោសនៅក្នុង K 902ឃ្លាដល់នេះប្រហែលជាបានទាបរកអំពីស្ថាប័នសាសនាតែមួយនិងបានបង្ហាញទុកតាំងថាប្រពុបដើមនេះពាក្យគឺជាពាក្យរបស់ខ្មែរនិងជាប្រភេទអតិទិបដើមរបស់ខ្មែរហើយឈ្មោះនេះត្រូវបានប្រែជាពាក្យសាសនាសំស្ក្រឹតថាទេវរិយ ដែលមានតែនៅក្នុងស្រុកក៏ធំមួយប៉ុណ្ណោះនឹងមិនមែនមានការបកប្រែដែរគាត់ប្រសើរទីការសកសាន្តពីកងរងតេញជគុតដរីចុងក្រប់បង្អោះដោយលោកខ្លូនសាក់គាត់បានបង្ហាញថាកងរងតេញជគុតដរីគឺជាពីគឺជាទេពកាពីស្រុកម្យ៉ាងរបស់ខ្មែរដោយអ្នកតាដំណាក់ដែលមានអំណាចខ្លាំងហើយមានកងរងតេញជគុតដរីលឹះពីមួយក្នុងពេលតែមួយដោយដែលលោកខ្លូនសាក់បានបង្ហាញទៅតាងថានៅកម្ពុជាសម័យបុរាណ ជាគុត្តិស្វារៈគឺជាពាក្យ31ដែលមានន័យថាម្ចាស់នៃពិភពលោកនៅពេលប្រទេសអេឌីមានន័យថាព្រះសិវៈនៅកម្ពុជាមិនមែនមានន័យថាព្រះសិវៈទេព្រោះពាក្យនេះនៅកម្ពុជាប្រើសម្រាប់ពុទ្ធបដិមាជាគុត្តិស្វារៈជាក្បបប្រៃពាក្យខ្មែរកំរងតេងជាគុត្តដូច្នេះកំរងតេងជាគុត្តគឺជាទិពពិសេសមួយយ៉ាងរបស់ខ្មែរលោកសាស្ត្រក៏បានបង្ហាញដែរថាក្រៅពីកំរងតេងជាគុត្តមានទិពខ្មែរមុនមុនដែលគេហៅថាកំស្តែងជាគុត្ត ឧទាហរណ៍កំរងទេញជាគុតបឹងថ្មដែលមើលដំណងដូចនឹងអ្នកតាមឱ្យយ៉ាងដែលគេហៅថាកំស្ដែងជាគុតបឹងថ្មដែរនេះបានន័យថាកំរងទេញជាគុតដរិកគឺជាកំរងទេញជាគុតពិសេសមួយយ៉ាងជាទីព្វខ្មែរសំខាន់ដោយអ្នកតាសម្រាប់ការពៀស្ដាច់យើងពុំនឹងថាតើទេពនោះមានរឿងដូចមួយតិក៏ប៉ុន្តែប្រហែលមិនមែនជាសេះបលឹងតិសំណួរមួយគឺតើតើហេតុអ្វីបានជាខ្មែរយកពាក្យសំស្ក្រឹតជាគុតមកប្រើខ្ញុំគិតថា ចំណលាយគឺខ្មែរបរាណពុំមានពាក្យសម្រាប់ពិភពលោកទាំងមូលឬក៏សំបីតែពាក្យសម្រាប់អំណាចធំមួយដែរការអបិការរួមបញ្ចូលអំណាចតូចៗជាច្រើនឬរដ្ឋតូចៗពាក្យខ្មែរតែមួយគត់ដែលប្រើគឺស្រុកជាទឹកដីមួយតូចដែលមានន័យថាជាទឹកដីសម្រាប់ស្តេចត្រាញ់ឬក៏ប াউন គ្រប់គ្រងដូច្នេះពាក្យនេះពុំស័ក្តសមនឹងទេពពិសេសសម្រាប់ស្តេចអស្ចារឬស្តេចអង្គតីសម័យមុនអង្គរក៏មានពាក្យស្រដៀងគ្នាខ្លះដែរដែលគេហៅថាព្រះកម្រោតតាមអังกฤษកម្រោតតាមស្រុក អូឌីហាខុងសិលាជ្រឹកខេ79ហើយខុងសិលាជ្រឹកអង្គរពាក្យទាំងនោះបังបังហើយជាព្រះកំរត់តាមអាយចឹកដោះរីកឬកំរត់តាមអាយតាមអាយចឹកដោះរីកយើងគូចាប់អរំលើអធិបតចុងក្រោយមួយរបស់ប្របារបស់លោកសេដេសគាត់មិនសូវជឿចិត្តលើសេចក្ដីរឿងខុងសិលាជ្រឹកស្អកក៏ធំដែរគាត់បានគិតថាការក révol bou ជាទៅលើកំរងទាំងយោគត់ដោះរីកបានចាប់ផ្ដើមពីរីកប្របាជ័យវរមន្តី4 បើសិនរឿងនេះជាការពិតរឿងរ៉ាវអំពីរាជជេម័នទី2ក្នុងសាលាច្រកស្ដុកកអធំគឺជាប្រឡំលោកមួយផ្សេងទៀតក្រៅពីលោកខលស្ដុកនិងសដេះមានអ្នកជំនាញអំពីកម្ពុជាសម័យបរាជផ្សេងទៀតដែរបច្ចុប្បន្នបានដាស់តឿនដល់ការយកទុកដាក់លើសាលាច្រកស្ដុកកអធំក្នុងអតីតកាលរៀបរៀងរបស់ពុំថ្មីក្នុងទូស្នងអប់រំសិក្សាផ្នែកប្រពៃណីទូជប៉ុនឈ្មោះយូស៊ីហាក់គី ឥសីហាវ៉ាបាននិយាយថាស្រុកក៏ធំយោងទៅលើអតីតកាលខ្មែរអតីតកាលសម័យឆ្នាំ250ឆ្នាំមុនគឺរាជស្ដេចវរមន្ទីទី2ដែលយឹមពីក៏ប្រងតែងជគុត់ដល់រាជនឹងគ្រូសាស្ត្រសច្ចានីតស្ដុករ៉នស៊ីដែលគេពុំឃើញមានពាក្យទាំងនេះទាំងពីរនេះក្នុងសារាចរផ្សេងទៀតទេរហូតដល់រាជជេវរមន្ទីទី4ព្រះបាទជេវរមន្ទីទី2នឹងឈ្វី សាលាជ្រឹកដកដំក៏បាននិយាយថាជីវរមន្តទី2ជឿត្រឡប់មកពីឈ ्वी មកកម្ពុជាវិញមុនពេលព្រះអង្គចាប់ផ្តើមយុទ្ធនាការរួមរំប្រទេសដើម្បីកងរាជទាំងសាលាជ្រឹកនេះនិងសាលាជ្រឹកមួយទៀតដែលនិយាយថាព្រះបានជីវរមន្តទី2បានដឹកនាំវិធីបុនពិសេសមួយយ៉ាងដើម្បីរក្សាប្រទេសឲ្យមានឯកភាពឈ ्वी ត្រង់នេះធួរឲ្យមានការបានស្មានយ៉ាងច្បាស់ច្បាស់ការជ្រៀនពីពីសំណាក់ឈ ्वी មកលើកម្ពុជានីស័តវតី8ពេលនោះខ្លួនសារីជវងមួយចំនួនត្រូវបានຈັດយកចាប់យកទៅឈ ्वी មានម្ដងនោះលោកស្តេស្បានគិតថាចលាវីស្អ្នកហ្វ៊ុនណនរីឯជាមួយហ្វ៊ុនណនគេហៅថាអិចភ្នំបានយើងលើឈ្វានៅទីនោះពួកព្រះអង្គបានគ្រប់បានក្រុមរាជជីស្អាចឈ្វាមានប្រ nemidophorus ថាសេលេនត្រាដែលជាភាសាសំស្ក្រឹតមានន័យថាស្ដាច់ភ្នំដែលហេតុនេះហើយបានជិះស្ដាច់ឈ្វាសេលេនត្រាអះអាងថាមានសិទ្ធិគ្រប់គ្រងនៅកម្ពុជាពួកមានអ្នកណាម្នាក់ជឿលើកម្រិតនេះទេបច្ចុប្បន្នប៉ុន្តែខ្ញុំទៅនឹងពុំមានផោះតាំងដែលថាស្ដាច់ហ្វ៊ុនណនត្រូវបានគេហៅថាស្ដាច់ភ្នំទេ ប៉ុន្តែរឿងនេះបានជាឥទ្ធិពលទៅលើការបកស្រាយរបស់លោកសិដេស្អំពីသမរងកម្ពុជានិងឈ្វៀ។ប្រវត្តិវិទូជាច្រើនគុំជឿលើរឿងនេះទេពួកគេជឿថាស្ដេចជ័យវរម័នត្រប់គង់នៅកោះឈ្វៀទេ។បើទោះបីជាគេមិនអាចពន្យល់បានថាតើឈ្វៀក្នុងសិលាច្រកដកក៏ធំមានឥទ្ធិពលដូចក៏ដោយ។នៅនៅសតវត្សរ៍ទី8មានការវិលមុខតាមឆ្នេរសមុតចម្ប៉ាចម្ប៉ាដែលពួកឈ្វៀ ពន្លタイកោះឈឿឬកោះស៊ូម៉ាត្រានៅពេលនោះមានការរីចម្រើនគូក្រន់ដើម្បីធួរការជ្រៀតពីនកម្ពុជានិងពុំអាចចូលក្នុងដីគោកដោយជីទីកន្លែងនៃក្រសាល័យជងគងនៅព្រមតាំងចាប់ពួកប្រអងបាននោះទីក្រៅពីសាលាច្រកស្តុកក៏ធំដែលនយថាប្របាតជេវរម័នជាងមកពីឈឿក្នុងរីដឺក្នុងរីជីស្ទិចនៅកម្ពុជាមានសាលាច្រក2ផ្សេងទៀតនយអំពីពិធីបន្តរបស់សាប្រទេសពីឈឿ សិលាចារឹក K 956នៅព្រៃវែងបាននិយាយថាប្រជាបតីវរមន្ទីទី2ប្រតិភិធិបុណ្យផ្សាស្ត្រាពិសេសដល់រាជាកម្ពុជាឲ្យមានអេក្រី2ឈ ्वी ហើយនៅពីអេសានប្រទេសថៃមានសិលាចារឹកឈ្មោះសាបាក់ក្នុងរាជប្របាទអតេយ្យតិតវរមន្ទីដោយទៅនឹងសិលាចារឹកដកថំដែរយ៉ាងណាមិញសិលាចារឹកសាបាក់ពុំបាននិយាយអំពីប្របាទជេវរមន្ទីប៉ុន្តែបាននិយាយថាពិធីបុណ្យបានរៀបចំដោយមន្ត្រីម្នាក់នៅភ្នំអភ័យគិរី រចាសាស្ត្រជ្រឹកចំនួន2និយាយអំពីពីបនសាសនាប្រមូលឡើងតាមរយៈប្រទេស២ឈ្វាចារឹកនៅក្នុងសតវតីទី11ក្នុងនោះមានមួយពុំនិយាយដល់ប្របាជីវរមន្ទីដូច្នេះប្រហែលឈ្វាគឺជាបញ្ហាក្នុងសតវតីទី11មិនមែនក្នុងសតវតី9ទេហើយសាស្ត្រជ្រឹកនោះក៏ធំគឺជាទិវាកថាដែរប្រទេសដែលបង្កបញ្ហាដល់កម្ពុជានីសតវតី8គឺចម្ប៉ា អំណាចដែលជាមជ្ឈមណ្ឌលអំណាចកណ្ដាលចម្ប៉ាផ្លាក់បដូរពីជើងទិតដំងរវាងឆ្នាំ750ដល់850មជ្ឈមណ្ឌលកណ្ដាលថ្មីរបស់ចម្ប៉ាបានគិតចិត្តមជ្ឈមណ្ឌលកណ្ដាលកម្ពុជាពីមុនពិសេសនៅក្នុងទឹកប្រទេសឃើញសិលាចារឹកដំបងរបស់ស្ដេចជ័យវរ្ម័នទី2គឺខេត103ក្នុងសិលាចារឹកចម្ប៉ាមានបោះតាងមកសង្គ្រាមរវាងចម្ប៉ាខាតំបងនឹងកម្ពុជាក្រោយស្ដេចជ័យវរ្ម័នក្រុងរីអៃសិលាចារឹកសតវតី10 1បាននិយាយថាបត្ររបស់ស្ដេចជ័យវរ្ម័ន ទី២មួយអង្គព្រះនាមអន្តរយុទ្ធបានវិវេកំចាត់ពូចាមអឲ្យបរាជ្រីដោយសារគេនៅតែហៅថាចាមថាជាចាវិាប្រហែលនេះហើយដែលជារឿងរ៉ាវដែលគេចង់ចារឹកចង់បញ្ជាក់ពាក់ព័ន្ធជាមួយនឹងស្ថាបិជនទី2នឹងឈ្វៀក៏ប៉ុន្តែរឿងនោះមិនប្រកបទីព្រោះមានផុសតាំងបញ្ជាក់ថានៅក្នុងសម័យអង្គកម្ពុជាមិនច្រឡំឈ្វៀជាមួយនឹងចម្ប៉ាទេសិលាចារឹកប្រកខាងក្នុងរីប្របាជេវរមន្ទី7ក្នុងវគ្គ បានរាយថាស្ដេចជឿស្ដេចយូវេយូវានីនឹងស្ដេចចាងពីរអង្គបានធ្វើឲងវាយទឹកជារៀងរាល់ថ្ងៃតាមពិតនេះបើយយើងដឹងថាអํานาចនាងនោះមិនពិតទេហើយជឿមិនស្ថិតលើក្រមការគ្រប់គ្រងរបស់ក្រអាងទេក៏ប៉ុន្តែករណីនេះបង្ហាញថាជឿមិនមែនមានថាចម្ប៉ាទេនៅក្នុងអង្គរក្នុងរាជស្ដេចជ័យវរ្ម័នទី7ព្រះបាទជ័យវរ្ម័នទី2កាលឆ្នាំ802 ក្រៅពីពិធីបុណ្យលើភ្នំគូលែនក្នុងឆ្នាំ802គ្មានព័ត៌មានអំពីប្រមាត់ជ័យវរមន្ទីទី2ក្នុងសាឡាជ្រឹកទីទីក្រៅពីព័ត៌មានថាព្រះអង្គបានជៀនត្រដៅទៅハរិハរาลัยវិញខ្លួនសារស្ដុកក៏ធំបានបន្តសាងស្នាដៃពួកគេក្រោមរេជអំណាយស្ដេចជ័យវរមន្ទី3ក្រៅពីនៅលើភ្នំគូលែនគ្មានសំណងដានាដែលឱ្យពាក់ព័ន្ធជាមួយនឹងប្រមាត់ជ័យវរមន្ទី2នោះទេប្រភពបញ្ថែមពីការបច្ឆេះស្ដេចជ័យវរមន្ទី2ការបតិឆិតឆ្នាំសក700 24ក្នុងរាជប្របាជេវរម័នទី2ត្រូវគេប្រទះឃើញក្នុងសិលាចារឹកសំស្ក្រឹតចំនួន6ក្នុងនោះ3រាជប្របាតសូរយាវរម័នទី1 1រាជប្របាតអុតិយទិតវរម័ន1ពីររាជប្របាតជេវរម័នទី5និងមួយទៀតចាស់ជាងគេជាងនៅក្នុងចុងសតវតី9លឺពីនេះទៅទៀតសិលាចារឹកទាំងអស់នោះពួកបានអះអាងថាការបកអឆេតទាំងនោះកំណត់ហេតុការណ៍អ្វី ជាឆ្នាំប្រអង្គយើងពីកណ្ដាលផ្សេងមកកណ្ដាលអង្គការឬក៏ជាឆ្នាំប្រអង្គរងរាជស្ដេចកម្ពុជាឬក៏ជាឆ្នាំដែលទรงផ្លាស់ទៅព្រមកូលែននិងប្ររពពិធីបွန်សំខាន់នៅទីនោះលំដាប់សេរ៉ាចរឹកតាមការប្រជាជាតិដូចជា K256 K339 K598 K778 K382 K289 សេរ៉ាចរឹកទាំងនេះ ផ្លាស់និយាយថាប្រ아ងកំពុងកងរៀបចំដាក់នៅលើនៅពេលនោះហើយនៅក្នុងពេលនោះមានករណីមួយមានដែលសិលាច្រឹងមានការបកឆ័ត្រតំណែងសកម្មភិបព្រះអង្គនៅមហេនត្របរពតដូច្នេះយើងមិនដឹងថាឆ្នាំ802ចောင်းមាននេះ2អ្វីទីសិលាច្រឹងក៏ធំព្រមមានការបកឆ័ត្រទីលើកលែងតែនៅចុងបញ្ចប់មានឆ្នាំនៃកេជាសិលាច្រឹងនោះជាការពុតយើងគុំដឹងថានៅឆ្នាំ802ចောင်းគេយឲ្យឲ្យប្រកាស ជាពិសេសនៅពេលនោះយើងមានទឹកតាំងឆ្លារជ្រឹកមួយដែលថាបរមេស្វរៈបានឡើងគ្រងរាជហើយនៅឆ្នាំ790ហើយមានផតាំងវិជំនាមមួយដែលឲ្យយើងគិតថាព្រះអង្គបានដាស់តឿនក្នុងនយោបាយក្នុងឆ្នាំ770ក្នុងស្លាជ្រឹក K103 និងឆ្នាំ781 K134 ដោយលោកសេដេសបាននិយាយនៅក្នុង BFO លេខទី43 គេបានប្រកាសថាតើសិលាឆ្លាក់ចិរកចាប់ដើមនៃពីរីព្រះអង្គស្រោបជាមួយនឹងសកម្មភាពព្រះអង្គនៅភ្នំគូលែនដែរឬទេដោយអេលោកសាក់បានសរសេរមានសិលាឆ្លាក់ជីច្រើននៃពីព្រះអង្គប៉ុន្តែមានតែមួយគੁੱដដែលមានចារឹកអំពីរោរទាំងទាំងព្រះអង្គនៅលើភ្នំមហិនត្របរពតក្នុងទាំងការបតិឆេទសិលាទាំងនោះគឺសិលាឆ្លាក់តាពីងរូម K598 ដែលបាននិយាយថាមានស្ដេចមើអង្គប្រណីមស្រីចៃវរម័នដែល ដឹកន wow. ាំផ <together> ាន <1952OD> ដ <mask> <antipod> <afinity> okay. េទៅកាន់សម្បត្តិនៅអែកឆ្នាំសកប្រពី724ត្រូវនឹងគ្រឹះសកឆ្នាំ802នៅបានស្ថាបនាទីក្រុងលើភ្នំមហិនត្រៈសាលាចរប្របាទយូសៅវរម័នអសោពីបែបសាច់រឿងតែមួយបាននិយាយថាដូច្នេះបានស្ថាបនារាជវងអង្គរលើកំពូលភ្នំមហិនប៉ុន្តែពុំមានការបកឆេតទេការបកឆេតផ្សេងទៀតតកតជាមួយនឹងប្របាទជេវរម័នទី2អូខេ583បាទ4សតវតី10សក 12នុធូលីជ no ិងធូលីរះបាទធូលីជើងព្រះកំរត់េងអញបរមេស <Sillingen> ្វរៈស <sharp> ្វីព្រះធមរាជមានបុត្រាកំសេងអញ3អន្តរយុទ្ធសេនាបតីក្នុងឆ្នាំសក12ប្របានមហាបរមេស្វរៈបានអភិស័យជីស្ដាច់មានរាជបុត្រប្រនាមកំសេងអញអន្តរយុទ្ធជាមេតបឯកការប្រែឆែកត្រូវប្រែថាសក712ឬក៏ឆ្នាំ7 ឬកូដក្រៅសក្ត្រាយ790សិលាចរឹក K449 ផល់រហាលឬក៏រហាលអំ្នះអំ្នងសេនជីតអំពីប្របាជិ៍វរមន្ទី2 K809 ព្រះមហាស័ក្តិគង់លោកភ្នំមហិនត្រា និយាយជារួមខ្ញុំគិតថាយើងគួរតែបំភ្លឺអំពីព្រះដំណងកោះឈ្វីជាមួយស្ដេចចេញវរមន្ទីទី2ប្រអង្គចេញពីព្រោះសារសំខាន់មួយនៅពីឯកគ្នាកម្ពុជាប្រហែលជានៅវិយុថាបរៈបើសិនជាព្រះអង្គមានដំណងជាមួយបរទេសណាមួយប្រទេសនោះគឺចម្ប៉ាដំណាក់ទឹកខាងជើងរបស់ព្រះអង្គនៅពេលនោះគឺដោយសារចម្ប៉ាខាងត្បូងមានអំណាចខ្លាំងនឹងអាចបង្កគូសកម្មដល់កម្ពុជាមានសလာជ្រងមួយដែលបានថាបត្រាព្រះអង្គប្រណិមអន្តរយុទ្ធបានធ្វើចំបាំងប្រឆាំងចាម អាយខាងចាំវិញមានសិលាជរកអំពីមេតបចាមអ្នកឈ្មោះសេនាបតីបាបានវិលឈ្នឹងពីកម្ពុជាក្នុងរជ្ជកាលព្រះបាទជ័យវរមន្ទី2ព្រះបាទជ័យវរមន្ទី2បានចាប់ផ្ដើមស្ដារភាពនយោបាយប្រហែលឆ្នាំ770ហូតដល់រយៈឆ្នាំ781ព្រះអង្គបានបងរួមរួមទឹកដីផ្ដောព្រះអង្គវិយធៈបរៈជាមួយនឹងសំភុបរៈដែលជាតំណក្រមការគ្រប់គ្រងរបស់គ្រួសាររាជវង្សស្ដេចត្រៃបតប្រហែលព្រះអង្គបានរៀបអបិស័យជាមួយស្ដេចត្រៃមើលអង្គនៅទីនោះប៉ុន្តែរឿងនេះគេមិន វិញយ៉ាងម៉េចក្រៅមកព្រះអង្គបានចងសម្ព័ន្ធភាពជាមួយភេបៈបូរៈអន្តរបូរៈជាតំណនៅមណ្ឌលសម្បូរព្រៃនៅទីនោះព្រះអង្គបានជួបជាមួយនឹងគ្រូសាស្ត្រាមួយដែលបានចាស់សាលាច្រើនដកក៏ធំព្រះអង្គបានឆ្លាស់ទីប្រជិនរីជាច្រើនពីខណ្ឌត្បូងវិជិត្របូរៈទៅភៀកពីរយកបានតំណនៅមណ្ឌលទីមានជ័យប៉ុន្តែមិនចេះមដលនយោបាយសំខាន់របស់ព្រះអង្គគឺស្ថត់នៅរលួសឬក៏ហារិហារល័យសកម្មភាពព្រះអង្គនៅលើព្រំកូលែនប្រហែលជាអាយុកាពិត ទោះបីជាយើងមិនដឹងថាការប្រាក់ឆက်សំខាន់នៅឆ្នាំ802មិញឬក៏មិនមែនប្រសាភ្នំក្នុងនៅលើភ្នំគូលែនបានបង្ហាញរាជឆាប័តស្ថាបត្យកម្មនីស័តវតី9ហើយក៏មានបង្ហាញអលទីពលចាំជាច្រើនផងដែរបាទប្រសាតែចាប់ក្រុមនឹងហើយមួយទៀតខ្ញុំបានសន្យាថាអានត្រឹមតែមួយចំណុចមួយចំណុចអញ្ចឹងនៅក្នុងចំណុចបន្តមកទៀតខ្ញុំនឹងអាននៅក្នុងចំណុចបន្តមកទៀតឲ្យអ្នកទាំងអស់គ្នាស្ដាប់ បើសិនជាមានបញ្ហាក្នុងការអានក៏ដូចជាអីមួយក៏សូមខន្តេអភ័យទោសដោយសារតែខ្ញុំខ្ជិលកាត់តគឺអានរੂមមកចប់តែម្ដងហើយបងអស់ទៅអញ្ចឹងហើយបើសិនជាមានបញ្ហាក្អកកហែមក៏ដូចជាអានចប់មាត់ក៏សូមខន្តេអភ័យទោសផងអរគុណជំរាបលាជួបគ្នានៅវគ្គក្រោយទៀត